សួស្តីអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Channel Storytelling ថ្ងៃនេះដែរខ្ញុំនឹងលើករឿងមួយទៀតយកមកសម្រាប់អ្នកទាំងអស់គ្នាស្ដាប់ដែលមានចំណោទជើងថា Storks តែមុននឹងចាប់ផ្ដើមសម្រាប់រឿងខ្ញុំសូមឲ្យអ្នកទាំងអស់គ្នាជួយចុច Like ហើយ Subscribe Channel របស់ខ្ញុំម្នាក់មួយផងហើយរឿងដំបូងឡើយហ្នឹងគឺគេនិយាយអំពីសត្វកសាមួយដែលមានតួនាទីដឹកជញ្ជូនកូនក្មេងទៅកាន់ឪពុកម្ដាយជុំវិញពិភពលោកប៉ុន្តែពេលហ្នឹងក៏មានការផ្លាស់ប្ដូរដោយគេនឹងផ្លាស់ប្ដូរមកធ្វើជាការដឹកជញ្ជូនរបស់របរវិញហើយពេលនោះក៏បានកាត់មកដល់កសាមួយដែលកសាហ្នឹងមានឈ្មោះថាជូនីដែលគេបានមកដល់កន្លែងធ្វើការគេហើយពេលហ្នឹងមេគេហ្នឹងក៏បានហៅទៅជួបហើយមេរបស់គេហ្នឹងឈ្មោះថា Hunter ហើយហៅទៅជួបហ្នឹងគឺដើម្បីចង់ឡើងតំណែងឲ្យជូនីហ្នឹងតែ Hunter ហ្នឹងចង់ឲ្យជូនីធ្វើរឿងមួយមុននឹងគេឡើងកាន់តំណែងហ្នឹងដោយគេត្រូវបណ្ដេញក្មេងស្រីម្នាក់ចេញដែលក្មេងស្រីម្នាក់ហ្នឹងឈ្មោះទូលីបដែលទូលីបហ្នឹងពីមុនជាក្មេងដែលត្រូវសត្វកសាមួយឈ្មោះចេសមីនហ្នឹងបានធ្វើឲ្យបាត់បង់ទីតាំងដើម្បីបញ្ជូនជូទីបហ្នឹងទៅជួបគ្រួសារគេហើយ Hunter ហ្នឹងចង់បណ្ដេញគេចេញដោយសារនៅពេលដែលទូលីបទៅធ្វើអីមួយម្ដងម្ដងគឺតែងតែមានបញ្ហារហូតពេលនោះរឿងក៏បានកាត់មកដល់ជូនីក៏បានមកនិយាយជាមួយនឹងទូលីបនឹងពីការបណ្ដេញចេញប៉ុន្តែដោយសារជូនីនឹងមិនដាច់ចិត្តក៏បញ្ជូនទូលីបនឹងទៅមើលការខុសត្រូវនៅកន្លែងទទួលសម្បត្តិដែលគេចង់បានក្មេងគេផ្ញើមកប៉ុន្តែកន្លែងហ្នឹងអត់មានអ្នកណាគេប្រើប្រាស់យូរហើយហើយរឿងក៏បានកាត់មកដល់ក្មេងម្នាក់ឈ្មោះណេតដែលពុកម្ដាយរបស់គេនឹងគឺជាប់រវល់ខ្លាំងមែនទែនហើយគេក៏ចង់បានប្អូនមួយដើម្បីមកលេងជាមួយគេហើយពេលហ្នឹងគេក៏បានផ្ញើសារមកសុំក្មេងដែលនៅលើភ្នំកសាហ្នឹងហើយគេក៏បានផ្ញើសារហ្នឹងមកហើយពេលនោះទូលីបហ្នឹងក៏បានឃើញសារនោះហើយក៏បានយកសារនោះទៅដាក់កន្លែងទុកសារប៉ុន្តែទូលីបហ្នឹងក៏បានច្រឡំដៃយកទៅដាក់កន្លែងផលិតកូនក្មេងវិញខណៈនោះដែរជូនីក៏ខំបិទដែរប៉ុន្តែបិទអត់ទាន់ទេហើយជូនីហ្នឹងក៏ត្រូវបានរបួសតែពេលនោះក្មេងក៏បានផលិតមកហើយនៅពេលដែលរៀបចំក្មេងហ្នឹងក៏មានសត្វព្រាបមួយមកឃើញហើយគេក៏បានសង្ស័យហើយពេលនោះជូនីហើយនឹងទូលីបហ្នឹងក៏បានរៀបកម្រងដឹកជញ្ជូនក្មេងនោះទៅឲ្យឪពុកម្ដាយរបស់គេហើយខណៈនោះដែរក៏មានសត្វកសាមួយឃើញហើយក៏បានដេញតាមហើយរឿងក៏បានកាត់មកដល់ណេតដែលគេកំពុងតែរៀបចំចាំទទួលប្អូនរបស់គេហើយពេលហ្នឹងឪពុកគេក៏បានមកដល់ហើយក៏បាននិយាយគ្នាចុះនិយាយគ្នាឡើងឪពុកគេក៏សម្រេចចិត្តជួយគេហើយពេលនោះដែរសត្វព្រាបនោះក៏បានដេញតាមមកដែរហើយរឿងក៏បានកាត់មកដល់ជូនីហើយនឹងទូលីបហ្នឹងក៏បានជិះយានមួយដើម្បីដឹកជញ្ជូនក្មេងនោះហើយពេលកំពុងដឹកហ្នឹងយានហ្នឹងក៏បានធ្លាក់តែពួកគេអត់អីទេហើយក៏បានឆ្លោះប្រកែកគ្នាហើយក៏បានដើរបែកគ្នាទៅហើយកំពុងតែដើរហ្នឹងជូនីហ្នឹងក៏បានត្រូវចចកមួយក្រុមចាប់បានហើយក៏បានវាយឲ្យស្លាប់ទៅនៅពេលដែលភ្ញាក់ឡើងគេក៏ឃើញទូលីបក៏ត្រូវបានគេចាប់ដែរខណៈនោះដែរក្រុមចចកទាំងនោះក៏ចង់យកក្មេងនោះមកចិញ្ចឹមហើយមកនៅជាមួយហើយមើលទៅក្មេងហ្នឹងគឺគួរឲ្យស្រឡាញ់មែនទែនពេលនោះដែរជូនីហើយនឹងទូលីបហ្នឹងក៏បានជួយក្មេងហ្នឹងឲ្យចេញពីកណ្ដាប់ដៃចចកហ្នឹងប៉ុន្តែក្រុមចចកហ្នឹងក៏នៅតែដេញតាមដែរហើយក្រុមចចកហ្នឹងគឺអស្ចារ្យមែនទែនគឺអាចធ្វើជាស្ពានធ្វើជាទូកធ្វើជានាវាមិនទឹកបានឡើងលយមែនទែនហ្មងហើយពេលហ្នឹងជូនីហើយនឹងទូលីបហ្នឹងក៏បានរត់រួចចំណែកឯម្ដាយរបស់ណេតវិញក៏បានមករកប្ដីរបស់គេតែក៏ត្រូវបានប្ដីហើយនឹងកូនរបស់គេបញ្ចុះបញ្ចូលហើយក៏បានមកជួយធ្វើហើយលេងជាមួយនឹងកូនទាំងអស់គ្នានឹងទៅហើយគណៈនោះដែរក្មេងនឹងគឺយំខ្លាំងមែនទែនហើយទូលីបហើយនឹងជូនីនឹងក៏ខំលួងឲ្យបាត់យំនឹងដែរហើយពេលហ្នឹងសត្វព្រាបមួយនឹងក៏បានមកដេញតាមជូលីហើយនឹងទូលីបនឹងដែរហើយពេលហ្នឹងជូនីហើយនឹងទូលីបនឹងក៏បានដាក់ឈ្មោះឲ្យក្មេងម្នាក់នឹងឈ្មោះថា Diamond Destiny ហើយពេលនោះដែរសត្វព្រាបនឹងក៏បានឃើញហើយក៏បានយកដំណឹងនឹងទៅប្រាប់ Hunter ដែលជាចៅហ្វាយរបស់ជូនីនឹងហើយពេលនោះ Hunter ក៏បានសម្រេចចិត្តថាគេនឹងដោះស្រាយរឿងនឹងហើយរឿងក៏បានកាត់មកដល់ពុកម្ដាយរបស់ណេតគេកំពុងទៅរៀបចំផ្ទះដើម្បីទទួលប្អូនរបស់គេនឹងហើយជូនីហើយនឹងទូលីបនឹងក៏បន្តដឹកជញ្ជូនក្មេងនឹងនៅតាមផ្លូវនឹងដែរហើយពេលនោះដែរ Hunter ហើយនឹងព្រាបនឹងក៏បានបដូរទីតាំងដឹកជញ្ជូន
ក្មេងនឹងវិញហើយរឿងក៏បានកាត់មកដល់ជូនីហើយនឹងធូលីបនឹងក៏បាននាំក្មេងមកដល់កំពង់ផែមួយខណៈពេលនោះដែរក្រុមចចកនឹងក៏បានមកដល់ហើយក៏បានតតាមក្មេងនឹងទៅហើយជូនីនិងធូលីបនឹងក៏បានខំប្រឹងតតាមយកមកវិញតែក៏ត្រូវវងចចកនឹងពាត់ជាប់ហើយពេលនោះក៏លេចចាស់មីនក៏បានមកជួយហើយក៏បាននាំពួកគេនឹងចេញទៅហើយចាស់មីននឹងក៏បានប្រាប់ទៅទូលីបថាគេខំស្វែងរកបំណែកឧបករណ៍ដែលប្រាប់ទីតាំងផ្ទះរបស់ទូលីបនឹងប៉ុន្តែគេរកមិនឃើញសោះពេលនោះទូលីបនឹងក៏បានប្រាប់ថាគេមានបំណែកនោះមួយហើយពេលនឹងគេក៏បានផ្គុំគ្នាហើយក៏បានឃើញទីតាំងផ្ទះរបស់ទូលីបនឹងពេលនោះដែរជូនីក៏ប្រាប់ទូលីបថាឲ្យទៅផ្ទះទៅដោយសារទោះបីជាទូលីបត្រឡប់មកវិញក៏ត្រូវគេដេញចេញដែរព្រោះគេរៀបកម្រងដើម្បីដេញទូលីបនឹងចេញហើយពេលនោះទូលីបក៏សម្រេចចិត្តទៅផ្ទះដើម្បីជួបជុំគ្រួសាររបស់គេប៉ុន្តែដល់ពេលទៅដល់គេក៏អត់ដាច់ចិត្តទេខណៈនោះដែរជូនីនឹងក៏បាននាំក្មេងនឹងមកដល់ផ្ទះប៉ុន្តែគ្រាន់តែមកដល់គេក៏បានជួប Hunter ដែលជាចៅហ្វាយរបស់គេទៅវិញហើយក៏បានចាប់យកក្មេងនឹងទៅហើយកាត់មកដល់ផ្ទះរបស់ Ned វិញគ្រួសាររបស់គេក៏ត្រូវបានប៉ូលីសមកប្រាប់ថាឲ្យរុះរើរបស់ដែលនៅលើតំបន់ផ្ទះគេនេះចេញពេលនោះដែរទូលីបនឹងក៏បានត្រឡប់មកវិញដើម្បីជួយដឹកជញ្ជូនក្មេងនឹងឲ្យចាប់ចង់ចាប់ដើមប៉ុន្តែគ្រាន់តែគេមកដល់គេក៏បានឃើញជូនីនឹងត្រូវគេចងហើយពួកគេក៏បានរៀបចំត្រឡប់ទៅភ្នំកសាវិញដើម្បីជួយក្មេងនោះតែពេលមកដល់ហ្នឹង Hunter កំពុងតែប្រជុំគ្នាជាមួយសត្វកសាទាំងអស់ពេលនោះជូនីហើយនឹងទូលីបនឹងក៏បានប្រយុទ្ធជាមួយនឹង Penguin ដើម្បីទៅដើមក្មេងនោះហើយគេក៏ទៅដើមបានមកវិញខណៈនោះដែរក្មេងនោះក៏យំហើយក៏បានធ្វើឲ្យកសាទាំងអស់បានឃើញហើយក៏បានភ្ញាក់ផ្អើលមែនទែនហើយ Hunter ក៏បានបញ្ជាឲ្យពួកគេនឹងដេញចាប់តែពេលហ្នឹងជូនីអត់ព្រមឲ្យទេហើយក៏បានដាក់សពតដែលគេស្នើសុំក្មេងហ្នឹងទៅក្នុងម៉ាស៊ីនផលិតក្មេងទាំងអស់ហើយសពតហ្នឹងគឺច្រើនខ្លាំងមែនទែនពេលនោះក្មេងហ្នឹងក៏ចាប់ផ្ដើមផលិតមកដោយម៉ាស៊ីនហ្នឹងតែពេលហ្នឹងដោយសារផលិតច្រើនពេកម៉ាស៊ីនហ្នឹងក៏មានបញ្ហាហើយក៏បានរៀបចំក្មេងហ្នឹងឲ្យតន់ហើយពេលនោះកសាទាំងអស់ហ្នឹងក៏បានមកជួយក្មេងទាំងអស់ហ្នឹងពេលនោះដែរ Hunter ក៏បានយកយានមួយយ៉ាងធំដើម្បីមកកំទេចម៉ាស៊ីនផលិតក្មេងហ្នឹងតែក៏ត្រូវបានក្មេងហ្នឹងចុចប៊ូតុងបាត់បើកធ្វើឲ្យយានហ្នឹងធ្លាក់មកក្រោមហើយពេលធ្លាក់ហ្នឹង Hunter ហ្នឹងក៏បានធ្លាក់ទៅជាមួយនឹងក្រុមហ៊ុនដឹកជញ្ជូនហ្នឹងចុះទៅក្រោមទាំងអស់ទៅពេលនោះ Junior ហ្នឹងក៏បានប្រាប់កសាទាំងអស់ថាការងារដែលគេគួរតែធ្វើហ្នឹងគឺជាការងារដែលដឹកជញ្ជូនក្មេងទាំងអស់ហ្នឹងពេលហ្នឹងសត្វកសាទាំងអស់ហ្នឹងក៏បានរៀបចំដឹកក្មេងហ្នឹងចាយទៅឲ្យឪពុកម្ដាយរបស់គេជុំវិញពិភពលោកទៅហើយពេលហ្នឹងជូនីហើយនឹងទូលីបហ្នឹងក៏បាននាំក្មេងហ្នឹងមកជួបណេតហើយនឹងគ្រួសាររបស់គេទៅហើយបន្ទាប់មកសត្វទាំងអស់ហ្នឹងក៏បាននាំទូលីបមកជួបគ្រួសាររបស់គេហើយរឿងរបស់យើងក៏បានកាត់ចប់ទៅត្រឹមហ្នឹងទៅសូមអរគុណសម្រាប់ការទស្សនាជួបគ្នានៅក្នុងការសម្រាយរឿងលើកក្រោយទៀតបាយ